យូហានជំពូក3ខ16បងប្អូនមានព្រះគម្ពីរបរិសុទ្ធសូមបើកជាមួយខ្ញុំយូហានដំណឹងល្អជំពូក3ខ16នៅក្នុងអត្ថបទគម្ពីរដ៏ខ្លីនេះជាអត្ថរស់ខ្លឹមសារនៃបទគម្ពីរទាំងដុំមូលពីសញ្ញាចាស់ដល់សញ្ញាថ្មីហើយយូហានដំណឹងល្អជំពូក3 16នេះគឺភាគច្រើនដែលយើងតែងតែឮកូនក្មេងបានរំលឹកប្រាប់ហើយសូត្រហើយពេលខ្លះគេប្រើនៅក្នុងពិធីបញ្ចុះសពយូហាន3 16នេះហើយជាការមួយដែលគួរឲ្យចាប់អារម្មណ៍នៅដំណឹងល្អយូហានជំពូក3 16នេះគឺអ្នកដែលជឿព្រះម្ចាស់យេស៊ូវភាគច្រើនមុនដំបូងដែលចងចាប់នៅបទគម្ពីរនេះហើយយូហានដំណឹងល្អជំពូក3 16នេះជាបទគម្ពីរមាសដែលព្រះម្ចាស់យេស៊ូវទ្រង់ប្រើនៅខព្រះបន្ទូលនេះដើម្បីនឹងនាំប្រលឹងពួកចៅហ្វាយសាសយូដាម្នាក់ឈ្មោះនីកូដេមបងប្អូនមាននឹកចាំទេនៅពេលយប់នោះនាសតវត្សទី1នៅរវាងគ្រិស្តសករាជ30ដល់35ពេលនោះពួកចៅហ្វាយនៃសាសយូដាម្នាក់ឈ្មោះនីកូដេមលោកបានមកឲ្យព្រះយេស៊ូវទាំងយប់ហើយព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់បានប្រើអត្ថបទគម្ពីរនេះដើម្បីព្រះទ្រង់ស្រឡាញ់ដល់មនុស្សលោកដល់នីកូដេមដល់ខ្ញុំនិងដល់មនុស្សទាំងឡាយដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយគឺខ្ញុំនិងឯងជាព្រះបុត្រានៃព្រះដើម្បីឲ្យនីកូដេមនិងអស់អ្នកណាដែលជឿដល់ខ្ញុំនិងដល់ព្រះដល់ព្រះបុត្រានោះមិនត្រូវវិនាសបោះទៅក្នុងបឹងភ្លើងឬជំនុំជម្រះអស់កាលជានិច្ចឡើយគឺឲ្យមានជីវិតអស់កាលជានិច្ចជាមួយនឹងព្រះនៅឋានសួគ៌វិញនេះជាព្រះបន្ទូលនៃព្រះអមចាស់តែសូមយើងមើលយើងឃើញសេចក្តីពិតសំខាន់4ដែលវាមានចែកជាវគ្គវគ្គដាច់ពីគ្នាយើងឃើញសេចក្តីពិតសំខាន់ទី1បង្ហាញប្រាប់យើងនៅក្នុងបទគម្ពីរមាសដែលជាអត្ថរស់ខ្លឹមសារនៃបទគម្ពីរទាំងមូលយើងឃើញទី1យើងឃើញអំពីបុគ្គលដែលព្រះទ្រង់ស្រឡាញ់ទី2យើងឃើញបង្ហាញផុសតាងពីសេចក្តីស្រឡាញ់របស់ព្រះទី3យើងឃើញបណ្ដាជនដែលទទួលនៅសេចក្តីស្រឡាញ់របស់ព្រះហើយទី4យើងឃើញបន្ទូលសន្យានៃសេចក្តីស្រឡាញ់របស់ព្រះណាបងប្អូនហើយសូមយើងមើលជាមួយគ្នានឹងអត្ថបទគម្ពីរបើសិនជាមានគម្ពីរសូមមើលជាមួយខ្ញុំបើសិនជាបងប្អូនណាចាំមាត់បងប្អូនយើងអាចនឹងសូត្រជាមួយនឹងខ្ញុំបានដបិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនាសឡើយគឺឲ្យមានជីវិតអស់កាលជានិច្ចវិញនេះជាព្រះបន្ទូលនៃព្រះម្ចាស់យេស៊ូវគ្រីស្ទបងប្អូនហើយយើងសូមមើលជាមួយខ្ញុំយើងឃើញថានៅវគ្គទី1ដបិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះចូលឲ្យយើងបាននឹកចាំថាព្រះដែលទ្រង់ស្រឡាញ់មនុស្សលោកយើងគួរឲ្យយើងឆ្ងល់ដែរថាយើងសួរថាតើហេតុអ្វីបានជាព្រះដ៏បរិសុទ្ធដែលគង់នៅស្ថានសួគ៌ទ្រង់ស្រឡាញ់ដល់រូបខ្ញុំដែលជាមនុស្សមានបាបបាត់បង់វង្វេងឆ្ងាយគ្មានទីសង្គមគ្មានទីពឹងដែលគួរជំនុំជម្រះបោះទៅឋាននរកតើហេតុអ្វីបានជាព្រះទ្រង់ស្រឡាញ់ដល់រូបខ្ញុំបងប្អូនមានដែលអង្គុយចុះនៅពេលមួយកន្លែងមួយថ្ងៃមួយទេហើយគិតថាតើហេតុអីបានជាព្រះទ្រង់ស្រឡាញ់ខ្ញុំព្រះស្រឡាញ់មនុស្សលោកតាំងពីមុនអស់កាលតាំងពីមុនពេលដែលទ្រង់បានជប់សូនបង្កើតសកលលោកទាំងមូលនិងមនុស្សទាំងឡាយនិងបងសត្វព្រះទ្រង់ស្រឡាញ់រួចទៅហើយយើងឃើញព្រះអង្គមានលក្ខណៈពិសេសនៅក្នុងព្រះគម្ពីរយូហានទី1បានប្រាប់យើងថានៅសម្បត្តិយូហានទី1បានប្រាប់យើងថាព្រះទ្រង់ជាទួនៃសេចក្តីស្រឡាញ់ហើយព្រះទ្រង់ជាសេចក្តីស្រឡាញ់នោះឯងនៅយូហានទី1 4 8និងខ16ហើយយើងឃើញចម្លើយមួយទៀតបានប្រាប់យើងថាតើហេតុអ្វីបានជាព្រះទ្រង់ស្រឡាញ់ដល់ខ្ញុំដល់មនុស្សលោកទាំងឡាយតើនៅក្នុងមនុស្សលោកទាំងឡាយមានអ្វីដែលគួរឲ្យចាប់អារម្មណ៍ទេតើមានអ្វីដែលគួរឲ្យស្រឡាញ់ទេព្រះគម្ពីរបរិសុទ្ធបានចែងទុកមកថាពីព្រោះព្រះទ្រង់បានបង្កើតមនុស្សលោកយើងមកហើយមនុស្សលោកយើងជាស្នាព្រះហស្តយ៉ាងអស្ចារ្យរបស់ផងទ្រង់បានជាទ្រង់ស្រឡាញ់មនុស្សលោកយើងទោះបើសិនជាមនុស្សលោកយើងជាសន្តានណាក៏ដោយបាត់បង់សន្តានដើមដែលមានភាពដូចជាព្រះពីកាលនៅសួនច្បារអេដែនក៏ដោយក៏ព្រះទ្រង់នៅតែស្រឡាញ់មនុស្សលោកដល់ម្លេះនេះជាព្រះបន្ទូលនៃព្រះអង្គ
ហើយមិនគ្រាន់តែប៉ុណ្ណោះទេយើងឃើញបានចែកទុកនៅលោកកបាត់ទី7ហើយនឹងខ1ចំពុក20ចំពុក1ខ27 28ថាព្រះបង្កើតមនុស្សយើងមកឲ្យដូចរូបអង្គទ្រង់ឲ្យមានភាពដូចជាទ្រង់សេចក្តីសុចរិតសេចក្តីបរិសុទ្ធសេចក្តីពិតតាមភាពព្រះបានជាព្រះទ្រង់ស្រឡាញ់មនុស្សលោកហើយនៅក្នុងទំនុកបង្កើងចំពុក8អ្នកដែលសរសេរគម្ពីរទំនុកបង្កើងអស្ចារ្យនៅក្នុងចិត្តលោកលោកមានប្រសាសន៍ថានៅពេលដែលលោកបានមើលទៅថ្ងៃខែផ្កាយនិងរបស់សពសារពើដែលនៅជុំវិញលោកដែលលោកមើលឃើញដោយភ្នែកលោកបានសួរខ្លួនឯងថាតើមនុស្សជាអ្វីតើកូនមនុស្សជាអ្វីបានជាព្រះទ្រង់យកព្រះហឫទ័យទុកដាក់នឹងគេយ៉ាងដូច្នោះបងប្អូនឯងសូមយើងគិតពិចារណាខ្លួនយើងសំណួរដដែលថាតើហេតុអ្វីបានជាព្រះទ្រង់ស្រឡាញ់ខ្ញុំបងប្អូនឆ្លើយខ្លួនឯងនៅក្នុងចិត្តហើយគិតមើលថាតើមានចម្លើយណាទៀតទេបើសិនជាមើលមកខ្លួនខ្ញុំឬខ្លួនបងប្អូនផ្ទាល់ម្នាក់ម្នាក់ព្រះគម្ពីរបរិសុទ្ធគម្ពីររ៉ូមជំពូក7សព្វពលមានប្រសាសន៍ថានៅក្នុងខ្លួនខ្ញុំគ្មានសេចក្តីអ្វីដែលគួរឲ្យល្អប្រសើរទេពីព្រោះនិស័យមនុស្សមានបាបបាត់បង់កើតមកនោះជាទីស្អប់ខ្ពើមចំពោះព្រះជាខ្មាំងសត្រូវនឹងព្រះក៏ប៉ុន្តែហេតុដែលព្រះទ្រង់ស្រឡាញ់មនុស្សលោកពីព្រោះព្រះអង្គឃើញសេចក្តីអាណិតសេចក្តីបាត់បង់មកផងមនុស្សលោកស្អីកំសោយបងមនុស្សលោកដែលមិនអាចជួយខ្លួនឯងរួចព្រះទ្រង់ស្រឡាញ់មនុស្សលោកព្រះអង្គស្រឡាញ់បងប្អូនព្រះអង្គស្រឡាញ់ខ្ញុំព្រះអង្គស្រឡាញ់គ្រប់ទាំងវណ្ណៈគ្រប់ទាំងឋានៈគ្រប់ទាំងប្រភេទគ្រប់ទាំងគ្រួសារគ្រប់ទាំងពូជពណ៌សម្បល់ទាំងអស់ដបិតព្រះទ្រង់ស្រឡាញ់មនុស្សលោកយើងឃើញសេចក្តីពិតទី1បង្ហាញអំពីបុគ្គលដែលព្រះទ្រង់ស្រឡាញ់គឺមនុស្សទាំងអស់ប្រកបជាឪពុកម្ដាយស្រឡាញ់កូននៅពេលដែលកូនវាធ្វើល្អត្រឹមត្រូវឬនៅពេលដែលកូនវាធ្វើមិនត្រឹមត្រូវឪពុកម្ដាយរសាយចិត្តពីការស្រឡាញ់ដល់កូនក៏ប៉ុន្តែព្រះមិនដែលឈប់ស្រឡាញ់សោះឡើយព្រះទ្រង់ជាទូនៃសេចក្តីស្រឡាញ់ព្រះទ្រង់ស្រឡាញ់មនុស្សលោកដោយគ្មានលក្ខខណ្ឌគ្មានព្រំដែនគ្មានកម្រិតគ្មានខ្នាតរង្វាស់ព្រះទ្រង់ស្រឡាញ់មនុស្សលោកដែលព្រោះទ្រង់ជាព្រះនៃសេចក្តីស្រឡាញ់ហើយមិនគន់តែប៉ុណ្ណោះទេបងប្អូនហើយយើងមើលកន្លែងមួយយើងឃើញគម្ពីរលូកាជំពូក15ដែលបានចែងទុកអំពីពណ៌នីរៀបរាប់អំពីសេចក្តីប្រៀបធៀប3បាត់កូនជាមបាត់កាដួងហើយបាត់កូនបើជារូបភាពបង្ហាញអំពីសេចក្តីស្រឡាញ់ដ៏ធំឧត្តមនៃព្រះចំពោះមនុស្សលោកទាំងឡាយទោះបើសិនជាមនុស្សលោកសន្តានណាធ្វើបាបយ៉ាងណាក៏ដោយឬប្រែប្រួលយ៉ាងណាក៏ដោយព្រះទ្រង់នៅតែស្រឡាញ់មនុស្សលោកដ៏ម្ល៉េះបងប្អូនណាចូលយើងគិតមើលថាតើជាអំណរយ៉ាងណាតើធ្វើឲ្យចិត្តយើងរីករាយសាទរសប្បាយនៅក្នុងព្រះអង្គសង្គោះយ៉ាងណាដែលយើងមានព្រះមួយអង្គដែលទ្រង់តែងតែស្រឡាញ់យើងជានិច្ចជាកាលជាដរាបគ្រប់ពេលគ្រប់វេលាទោះពេលខ្លះយើងដួលទោះពេលខ្លះយើងខ្សោយទោះពេលខ្លះយើងទៅឆ្ងាយពីព្រះអង្គទោះពេលខ្លះយើងប្រព្រឹត្តដោយសេចក្តីល្ងង់ខ្លៅពេលខ្លះយើងមិនដឹងថាយើងធ្វើអ្វីក៏ដោយទាស់នឹងព្រះអង្គប៉ុន្តែព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះហើយយើងឃើញយើងសួរថាតើព្រះស្រឡាញ់យើងដែរបែបណាព្រះអង្គស្រឡាញ់យើងមានពីព្រោះនៅក្នុងលក្ខណៈឧបផងព្រះអង្គស្រឡាញ់យើងដែលគម្ពីរបានចែងទុកមកថាសេចក្តីស្រឡាញ់ដែលគ្មានលក្ខខណ្ឌយ៉ូហាន3:16នេះឯងព្រះអង្គស្រឡាញ់ទាំងអស់គ្មានប៉ុន្តែគ្មានបើសិនឬគ្មានហេតុយ៉ាងណាព្រះអង្គស្រឡាញ់ទាំងអស់ហើយយើងឃើញព្រះអង្គស្រឡាញ់ដែលមិនអាចនឹងពង្រត់ចេញបាននៅរ៉ូម8:38-39ទោះស្លាប់រស់អំណត់អត់ឃ្លានដាវឬទេវតាអ្វីក៏ដោយមិនអាចនឹងពង្រត់ចេញពីសេចក្តីស្រឡាញ់របស់ព្រះអង្គបានឡើយហើយមិនគាន់តែប៉ុណ្ណោះយើងឃើញសេចក្តីស្រឡាញ់របស់ផងព្រះអង្គដល់នៅអស់កាលជានិច្ចនៅយេរេមៀសាម1:3ថាព្រះអង្គស្រឡាញ់មនុស្សលោកដោយនៅសេចក្តីស្រឡាញ់ដល់នៅអស់កាលជានិច្ចមិនចេះឈប់ឈរទេនៅយ៉ូហានចំពុក13:1បានចែកទុកដូចគ្នាដែរព្រះអង្គម្ចាស់យេស៊ូវបានសម្ដែងឲ្យពួកសិស្សព្រះអង្គបានឃើញថាពីកាលដែលទ្រង់បាននៅដើរជាមួយនឹងពួកសិស្សព្រះអង្គលើផែនដីនេះព្រះអង្គនៅតែស្រឡាញ់គេហើយព្រះអង្គក៏ចេះតែស្រឡាញ់គេជាដរាបអស់កាលបងប្អូនអើយនេះជាដំណឹងល្អព្រះស្រឡាញ់មនុស្សលោកដល់ម្ល៉េះហើយមិនគន់តែប៉ុណ្ណោះទេយើងឃើញចម្រៀងបានចែងទុកជាច្រើន
จมเรียงเนี่ยได้สเซตมนุกจีเรียงบัสันจีบองโอเมนออกการบางเมื่อกันไรในกระดาจมน้องจงทาสิกได้สลันสมนุกไปสู่ทาตาแฮดเอาไว้บ้านจีเปรตตรงสลันเขียงตาแฮดเอาไว้บ้านจีเปรตตรงสลันเขียงหายยังเคยกับไรมวยเตี้ยสำคัญกาตีปีได้เปรตบกโก้ได้เปรตตรงสลันบ้านในทาบองโอนหายหนึ่งเขียงหนึ่งมนุกกรุบขณีหายสิกได้ปฏิปีบังฮันปราบยังในขังบอดกุมปีเมย์โยฮันใบดาประมวยนี้คือทาดับบัดเปรียตรงสลันมนุโลกดาวมาเลยหายดอกสิกได้ปฏิปีบังฮันพอตางปีสิกได้สลันบ่พองเปรียส้มมือจมูกช่องเวทีปีดาวมาเลยบานจิตตรงโปรตีนประดิษฐ์บตราตรงแต่มวยมองโพนายส้มสตาร์ดาวอยู่จัดตกดาสิกได้สลันปิดตรองสิกได้สลันเมนเทนสิกได้สลันอัดคลายบนหลอมតែងបង្ហាញនៅផុសតាងឬសក្ខីភាពយ៉ាងប្រកបជាក់ច្បាស់ឲ្យឃើញហើយព្រះដែលទ្រង់បានមានបន្ទូលតាមរយៈបរិបត្រាព្រះអង្គតាមរយៈពួកអ្នកបម្រើព្រះអង្គដែលបានចែងទុកនៅបទគម្ពីរបរិសុទ្ធនេះជាបទគម្ពីរមាននៅយ៉ូហាន3:16អំពីសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះនេះច្បាស់លាស់ព្រះអង្គប្រទានព្រះរាជបុត្រាព្រះអង្គតែមួយសេចក្តីស្រឡាញ់ពិតប្រាកដមិនដែលចង់បានទេមិនដែលទទួលទេតែងតែមានចិត្តនឹងចង់ឲ្យបងប្អូនមើលនៅក្នុងបទគម្ពីរទាំងមូលព្រះអង្គម្ចាស់បានចែងទុកមកថាពេលដែលព្រះទ្រង់ស្រឡាញ់ព្រះអង្គប្រទានឲ្យព្រះអង្គប្រទានឲ្យព្រះអង្គប្រទានឲ្យដោយសទ្ធាដោយឥតយោថ្លៃដែលមិនស្ដាយអំណោយទានព្រះអង្គហើយមិនជាន់តែប៉ុណ្ណោះទេយើងឃើញនៅក្នុងគម្ពីររ៉ូមជំពូក5ខ8បានចែងទុកមកយ៉ាងច្បាស់ថាតែឯព្រះទ្រង់បានសម្ដែងសេចក្តីស្រឡាញ់របស់ផងទ្រង់ឲ្យយើងរាល់គ្នាបានឃើញជាច្បាស់នឹងភ្នែករបស់ផងយើងដោយព្រះគ្រីស្ទទ្រង់បានសុគតជំនួសបាបយើងរាល់គ្នានោះគឺនៅក្នុងកាលដែលយើងនៅមានបាបនៅឡើយផងបងប្អូនស្ងួនភីហើយព្រះទ្រង់ស្រឡាញ់យើងដល់ម្លេះផុសតាងបង្ហាញច្បាស់ថាប្រងឥតស្ដាយឥតសន្សំសំចៃឥតលក្ខឥតកំណាញ់ឥតធម្មទុកឥតបន្សងនៅព្រះរាជបុត្រាស្ងួនភ្ងាបផងត្រង់តែមួយព្រះអង្គប្រទានឲ្យមនុស្សលោកទាំងឡាយព្រះអង្គប្រទានឲ្យបងប្អូនព្រះអង្គប្រទានមកឲ្យខ្ញុំដោយសទ្ធាព្រះអង្គចង់ប្រាប់ថាកូនហើយខ្ញុំស្រឡាញ់ដល់កូនពីព្រោះខ្ញុំជាព្រះនៃសេចក្តីស្រឡាញ់ពីព្រោះខ្ញុំឃើញសន្តានបាត់បង់មកផងកូនមិនអាចជួយខ្លួនឯងរួយមិនគ្រាន់តែប៉ុណ្ណោះទេពីព្រោះខ្ញុំបានបង្កើតកូនមកដោយស្នាដៃបផងខ្ញុំយ៉ាងអស្ចារ្យបានជាខ្ញុំឃើញថាខ្ញុំចង់ឲ្យកូនបានយល់ច្បាស់ថាខ្ញុំស្រឡាញ់កូនខ្ញុំស៊ូលះចោលបត្រាខ្ញុំតែមួយមកឲ្យកូនដោយចិត្ត2000ឆ្នាំនៅកាលវារីប្រវត្តិសាស្ត្រដ៏រស់ដែលបានចែងទុកមកដូចជាម្សិលមិញនៅឡើយដែលថ្មីថ្មីដែលព្រោះបាបកូនមិនគ្រាន់តែប៉ុណ្ណោះបងប្អូនណាយើងឃើញគម្ពីរក៏បានចែងទុកទៀតនៅយ៉ូហានទី1:49ថាសេចក្តីស្រឡាញ់របស់ព្រះបានសម្ដែងឲ្យយើងខ្ញុំស្គាល់ហើយបានចាត់ព្រះរាជបុត្រាទ្រង់ឲ្យមកទុកជាដង្វាយធូននឹងបាបយើងរាល់គ្នាឲ្យស្គាល់អ្នកនិពន្ធបទគម្ពីរមាសដដែលឈ្មោះយ៉ូហានដែលប្រងបានប្រើឲ្យសរសេរដដែលហើយសម្បត្តិទី1របស់ផងលោកផ្ញើទៅពួកបរិសុទ្ធនៅគ្រប់ទីកន្លែងនៅនីសម័យអាស៊ីអាគ្នេយ៍នៅសម័យនោះឲ្យស្គាល់សេចក្តីស្រឡាញ់របស់ព្រះហើយមិនគន់តែប៉ុណ្ណោះទេគម្ពីរបានចែងទុកនៅក្នុងយ៉ូហានទី1:4-10ដដែលថាទ្រង់បានស្រឡាញ់យើងយ៉ាងខ្លាំងហើយបានប្រទានព្រះរាជបុត្រាព្រះអង្គតែមួយហើយបញ្ជូនត្រង់ទៅជំនួសយើងរាល់គ្នាបងប្អូនហើយរ៉ូមចំពោះ8:32ពលក៏បញ្ជាក់ច្បាស់ពលមានប្រសាសន៍យ៉ាងច្បាស់ព្រះអង្គដែលមិនបានសំចៃទុកនៅព្រះរាជបត្រាទ្រង់បង្កើតមិនបានសំចៃទុកនៅព្រះបត្រាទ្រង់បង្កើតគឺបានបញ្ជូនត្រង់ទៅជំនួសយើងរាល់គ្នាព្រះស្រឡាញ់បងប្អូនអស់ពីបហាតីព្រះអង្គព្រះស្រឡាញ់បងប្អូននិងខ្ញុំលោកទាំងឡាយដោយគ្មានលក្ខខណ្ឌគ្មានកម្រិតគ្មានព្រំខណ្ឌគ្មានខ្នាតរង្វាស់ណាដែលអាចនឹងរៀបរាប់បានដូចជាចម្រៀងលេខ210ប្រាប់ថាទោះបើសិនជាអ្នកនិពន្ធមនុស្សលោកដូចជាអ្នកនិពន្ធក៏ដោយ
ឬស្មៅទាំងអស់ប្រៀបបីដូចជាស្លាបកាសរសេរក៏ដោយឬទឹកសមុទ្រមហាសាគរប្រៀបបីដូចជាទឹកខ្មៅក៏ដោយឬផ្ទៃមេឃទាំងមូលប្រៀបបីដូចជាផ្ទាំងក្រដាសសម្ពុតសរសេរក៏ដោយក៏មិនអាចនឹងសរសេររៀបរាប់ពណ៌នាថ្លៃប្រាប់ពីបណ្ដាសេចក្ដីស្រឡាញ់ដ៏ធំរបស់ព្រះបានឡើយបងប្អូនអរគុណព្រះអម្ចាស់ទេអាម៉ែនព្រះស្រឡាញ់បងប្អូនយ៉ាងអស់ពីបហាតីផងបងបង្ហាញពោះថាងថាផោះតាងថាសក្ខីភាពរបស់ផងបងសំដែងថាកូនណៃខ្ញុំស្រឡាញ់កូនជំនះចោលទាំងអស់ខ្ញុំនឹកចាំអត់ភ្លេចទេទោះបើសិនជាបងប្អូននឹងខ្ញុំយើងអត់ដែលបានជួបផ្ទាល់នឹងព្រឹត្តិការណ៍ដល់លវិញជួចជាត់ដែលកើតឡើងនាកាលវារីជិត2000ឆ្នាំនៅប្រទេសអ៊ីស្រាអែលនាមជ្ឈិមបូព៌ាក៏ដោយនៅថ្ងៃរសៀលម៉ោង3នឹងក៏ដោយប៉ុន្តែនៅពេលដែលយើងឃើញឈើឆ្កាងនៅពីមុខយើងកន្លែងណាក៏ដោយវារំលឹកឲ្យយើងឃើញព្រឹត្តិការណ៍ដ៏អស្ចារ្យនៅពេលនោះដែលបង្ហាញពីសេចក្តីស្រឡាញ់របស់ផងព្រះបងប្អូនគិតមើលនៅម៉ាកូ15:34ព្រះបត្រាព្រះអង្គជាប់ឆ្កាងឈាមហូរដាបព្រះភ័ក្រព្រះអង្គរូបកាយព្រះអង្គឈាមហូរឡើងជាប់មើលព្រះភ័ក្រព្រះអង្គអត់ស្គាល់គេក្រងភូមិមន្លាសង្កត់លើព្រះសេះព្រះអង្គគេចាក់ចំហៀងព្រះអង្គប្រងឈឺចាប់ផ្សាហើយថ្ងៃក្តៅរសៀលចេះនៅកណ្ដាលវាលនៅលើភ្នំរលាក្បាលហើយព្រះអង្គគ្មានទឹកសោយហើយមនុស្សទាំងឡាយគេចំអកលោកលួយគេមើលងាយព្រះអង្គគេស្ដោះគេជេរព្រះអង្គគ្រប់យ៉ាងព្រះអង្គដែលរងទ្រាំទទួលដោយព្រោះបាបបងប្អូនហើយនឹងខ្ញុំនឹងលោកីទាំងមូលពាក្យមួយឃ្លាដែលព្រះអង្គសង្គ្រប់បន្លឺនៅលើជ័យឆ្កាងក្នុងចំណោមពាក្យទាំង7ម៉ាត់អោព្រះនៃទូបង្គំអើយហេតុអ្វីបានជាទ្រង់លះចោលទូបង្គំសូមពិចារណាពីសេចក្តីស្រឡាញ់នឹងបងប្អូនដែលព្រះអង្គជាប់ឆ្កាងព្រះវរបិតាដែលព្រះអង្គដែលគម្ពីរអេសាយជំពូក53បានចែងទុកមកនៅក្នុងខ10ថាព្រះយេហូវ៉ាបានសពព្រះハរតិវិទ្រង់ឲ្យជាប់ហើយឲ្យឈឺចាប់ដោយព្រោះបាបបងប្អូននឹងខ្ញុំពេលដែលព្រះរាជបុត្រាព្រះអង្គដង្ហោយហៅរោគព្រះវរបិតាព្រះវរបិតាបែរព្រះភ័ក្រចេញមិនមែនមែនថាព្រះអង្គមិនដឹងទេបងមិនយល់បងមិនឃើញបងតូតយល់ជ្រាបដឹងទាំងអស់ប៉ុន្តែដែលព្រោះអីដែលព្រោះសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះដែលទ្រង់មានដល់បងប្អូននិងខ្ញុំផ្ទាល់ម្នាក់ម្នាក់និងមនុស្សលោកទាំងឡាយព្រះអង្គលះចោលព្រះបត្រាព្រះអង្គតែមួយដែលព្រោះបាបយើងខ្ញុំនឹកចាំពីដំណើរមួយពីកាលប៉ុន្មានឆ្នាំ2-3ឆ្នាំកន្លងមក Mark Erickson គាត់ជាមិត្តសម្លាញ់ស្និទ្ធស្នាលជាមួយនឹងខ្ញុំពីកាលនៅស្រុកថៃពីកាលឆ្នាំ8គាត់ក៏ទើបតែនឹងអាយុ19ឆ្នាំខ្ញុំស្គាល់គាត់យូរឆ្នាំតាំងពីពេលរហូតដល់សប្តាហ៍ថ្ងៃនេះគាត់បានគាត់រៀបមង្គលការជាមួយស្ត្រីម្នាក់នៅក្នុងប្រទេសប្រទេសខ្ញុំភ្លេចបាត់ហើយហើយប្រពន្ធគាត់នោះមានទម្ងន់ហើយប្រសូតបានបុត្រមួយទើបតែនឹងអាយុ34ម៉ោងពេលនោះបុត្រនោះជីវិតក៏កន្លងផុតទៅគាត់សរសេរនៅក្នុងសម្បត្តិបផងគាត់យ៉ាងច្បាស់លាស់គាត់ថាពីដើមខ្ញុំធ្លាប់ឃើញជនភៀសខ្លួនជាតិខ្មែររាប់ពាន់រាប់ម៉ឺននាក់ដែលបង្ហូរទឹកភ្នែកសារមូលហេតុជាច្រើនដែលមានការប្រត់ប្រាស់នារីគ្នាដែលមានការបាត់បង់ជីវិតសមាជិកក្នុងគ្រួសារដោយការរងទុក្ខវេទនាអត់ឃ្លានជំងឺរោគាបៀតបៀនដែលត្រូវជាការគៀបសង្កត់សង្កិនចោលព្រៃធ្វើបាបខ្ញុំតែងតែឃើញទឹកភ្នែកបងប្អូននឹងបង្ហូររាល់ពេលរាល់ថ្ងៃដែលខ្ញុំបានជួបគេតែនៅពេលដែលគាត់បាត់បង់បុត្រសម្លាញ់មកផងគាត់មួយគាត់ទៅសេសម្បត្តិថាខ្ញុំចាប់ផ្ដើមពីសោតស្គាល់នៅភាពឈឺចាប់នៃការបាត់បង់ជីវិតកូនជាទីសម្លាញ់របស់ខ្ញុំជាលើកទី1ហើយព្រះអម្ចាស់ទ្រង់បង្រៀនបោកសម្ដែងឲ្យខ្ញុំស្គាល់យ៉ាងច្បាស់លាស់ពីសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះដែលទ្រង់មានព្រះរាជបុត្រាព្រះអង្គតែមួយអាម៉ែនបងប្អូនហើយព្រះស្រឡាញ់បងប្អូនដល់ម្លេះហើយ Mark Erickson គាត់ស្គាល់សេចក្តីស្រឡាញ់របស់ផងព្រះច្បាស់នៅពេលដែលគាត់បានបាត់បង់បុត្របងផងគាត់តែមួយហើយមានស្ត្រីម្នាក់ទៀតគាត់ជាអ្នកបម្រើព្រះអង្គស្រឡាញ់ព្រះអង្គម្ចាស់ហើយនៅពេលដែលកូនគាត់រៀនសាលាព្រះគម្ពីរចិត្តចប់ហើយព្រះអង្គម្ចាស់ហៅកូនគាត់ឲ្យទៅបម្រើព្រះអង្គជាបេសកជននៅប្រទេសដទៃទៀត
ហើយកូននោះតាំងពីកើតផ្ទៃម្ដាយមកមិនដែលបានព្រាត់ប្រាសនារីបបែកចេញពីម្ដាយទេតែនៅពេលដែលគាត់ដឹងថាព្រះហៅគាត់ចាកចេញពីគ្រួសារពីម្ដាយជាទីស្រឡាញ់របស់គាត់គាត់ទៅសេសមុទ្រតាមម្ដាយគាត់ថាខ្ញុំហ្វៀលគិតថាព្រះទ្រង់ហៅខ្ញុំឲ្យទៅបម្រើព្រះអង្គនៅប្រទេសក្រៅហើយពេលនោះគាត់រងចាំចម្លើយពីម្ដាយគាត់ហើយម្ដាយគាត់ទៅសេប្រាប់គាត់ថាកូនអើយឯងមិនដែលបែកពីម្ដាយទេប៉ុន្តែនេះជាលើកទី1ដែលឯងបែកពីម្ដាយហាក់បីដូចជាម្ដាយបាត់ឯងចឹងហើយជាលើកទី1ហើយដែលម្ដាយបានស្គាល់ជាក់ច្បាស់ពីសេចក្តីស្រឡាញ់មកផងព្រះដែលមានព្រះបុត្រាព្រះអង្គតែមួយដែលព្រះអង្គស៊ូលះចាកចោលចេញមិនស្ដាយមិនសំចៃមិនធំកំណាញ់លាក់ទុកសន្សំដោយព្រោះបាបមនុស្សលោកយើងរាល់គ្នាដូចជារូបបងប្អូននឹងខ្ញុំមិនគ្រាន់តែប៉ុណ្ណោះទេបងប្អូនហើយយើងឃើញសេចក្តីសំខាន់ទី3យើងសួរថាតើហេតុអ្វីបានជាព្រះដែលទ្រង់ស្រឡាញ់បងប្អូននិងខ្ញុំមនុស្សលោកដល់ម្លេះដែលជាបុគ្គលដែលព្រះទ្រង់ស្រឡាញ់ហើយព្រះអង្គបង្ហាញផុសតាងពីសេចក្តីស្រឡាញ់របស់ព្រះអង្គដល់បងប្អូននិងខ្ញុំលោកទាំងឡាយហេតុអ្វីបានជាព្រះអង្គស៊ូលះព្រះបត្រាព្រះអង្គតែមួយហេតុអ្វីយើងមើលវគ្គទី3ដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះបងប្អូនហើយព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះព្រះទ្រង់ស្រឡាញ់បងប្អូនដល់ម្លេះព្រះទ្រង់ស្រឡាញ់ខ្ញុំដល់ម្លេះព្រះអង្គបង្ហាញព្រះរាជបុត្រាបង្ហាញផុសតាងដោយលះព្រះបុត្រាព្រះអង្គតែមួយដើម្បីស៊ូបដោសុគតរងទុក្ខលំបាកជំនួសបាបបងប្អូនតែចូលនឹងចាំពីសេចក្តីពិតនេះព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះមិនមែនមានន័យថាមនុស្សលោកអាចនឹងចូលនគរព្រះដោយស្វ័យប្រវត្តិទេព្រៀបបីដូចជាព្រះដែលព្រះអង្គមើលឃើញសន្តានមនុស្សលោកដូចជាបងប្អូននឹងខ្ញុំកំពុងតែលងមហាសាគរលងទឹកសមុទ្រហើយព្រះអង្គស្រឡាញ់បងប្អូននឹងខ្ញុំដល់ម្លេះព្រះអង្គបោះខ្សែព្រះអង្គបោះពងព្រះអង្គបានធ្វើទាំងអស់ដែលជាមធ្យោបាយដើម្បីជួយសង្គ្រោះមនុស្សលោកនិងបងប្អូននឹងខ្ញុំឲ្យរួចពីការលិចលង់នៃអំពើបាបកម្មព្រះស្រឡាញ់ព្រះអង្គសម្ដែងច្បាស់តែបើសិនជាបងប្អូនដឹងថាអូព្រះស្រឡាញ់ខ្ញុំហើយព្រះអង្គរៀបមធ្យោបាយដើម្បីជួយសង្គ្រោះខ្ញុំក្នុងការលិចលង់នៃបាបកម្មផងខ្ញុំហើយបងប្អូននិងខ្ញុំយើងឈោងដៃទៅចាប់ខ្សែឈោងដៃទៅចាប់ពងពីរដែលព្រះអង្គបានបោះឲ្យដើម្បីជួយរំដោះខ្លួនយើងនោះយើងបានរួចមែនតែបើសិនជាយើងគ្រាន់តែដឹងថាព្រះទ្រង់ស្រឡាញ់ខ្ញុំស្រឡាញ់មនុស្សរបស់ម្លេះប៉ុន្តែព្រះអង្គរៀបផ្លូវសង្គ្រោះឲ្យជួយឲ្យមិនព្រមមកតាមសេចក្តីរយៈដែលព្រះអង្គជួយទេនៅតែឈ្មោះថាជាមនុស្សបាត់បង់ដដែលអបងប្អូនស្ងួនភីហើយសេចក្តីពិតសំខាន់ទី3យើងឃើញគម្ពីរបានចែងទុកពីដំណើរបណ្ដាជនដែលទទួលនៅសេចក្តីស្រឡាញ់របស់ផងព្រះគឺអស់អ្នកដែលជឿទទួលព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនហើយជាព្រះអង្គម្ចាស់ជីវិតផ្ទាល់ខ្លួននោះនឹងបានរួចពីបាបកម្មខ្ញុំពីដើមខ្ញុំមិនដែលឮអំពីសេចក្តីស្រឡាញ់នៃព្រះដកដំទេ21ឆ្នាំខ្ញុំមិនដែលឮសោះខ្ញុំឮតែអំពីដំណើរការកាន់សាសនាការសូត្រធម៌ការធ្វើល្អការកាន់គំនិតមយាទការតាំងសច្ចៈខ្លួនឲ្យត្រឹមត្រូវហើយនឹងការចែកទានការធ្វើបុណ្យដាក់ទានការបរិច្ចាគភោគទ្រព្យប៉ុណ្ណឹងតែនៅពេលដែលខ្ញុំបានឮពីសេចក្តីស្រឡាញ់របស់ផងព្រះខ្ញុំអរសប្បាយលើសជាងអ្វីទាំងអស់ដែលខ្ញុំដឹងថាទោះបើសិនជាក្នុងសកលលោកទាំងមូលគ្មានជនណាស្រឡាញ់ខ្ញុំក៏គង់តែមានព្រះមួយអង្គដែលទ្រង់ស្រឡាញ់ខ្ញុំដែលគ្មានលក្ខណ្ឌដែរហើយយើងមើលខ្ញុំសួរបងប្អូននៅសំណួរសំខាន់ទី3នេះតើបងប្អូនមានដែលពិសោធន៍ដែលបានទទួលនៅសេចក្តីស្រឡាញ់នៃព្រះហើយឬនៅដែលគម្ពីរបានប្រាប់ថាដើម្បីឲ្យបងប្អូនណាក៏ដោយទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីទាំងតូចទាំងធំទាំងខ្ពស់ទាំងទាបទាំងគ្រប់ទាំងពូជពណ៌សម្បុរទាំងគ្រប់គ្រួសារដែលជឿដល់ព្រះយេស៊ូវគ្រីស្ទថាព្រះអង្គបានសុគតហើយរស់ឡើងវិញជំនួសបាបខ្លួននោះនឹងមានជីវិតជាមួយព្រះអង្គបងប្អូនហើយបើសិនជាអត់តន់ទេវាមិនតន់យឺតពេលទេខ្ញុំកំឡាចិត្តបងប្អូនខ្ញុំអញ្ជើញបងប្អូនឲ្យមកឲ្យព្រះអង្គដើម្បីទទួលសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះដើម្បីកុំឲ្យបងប្អូនណាមួយបាត់បង់ឬត្រូវវិនាសឡើយ
ពីព្រោះអីព្រះយេស៊ូវបានទូលនៅក្នុងខ7ថាដបិតព្រះទ្រង់មិនបានចាត់ព្រះរាជបុត្រាទ្រង់ឲ្យយាងមកក្នុងលោកីយ៍ដើម្បីជំនុំជម្រះលោកីយ៍ទេគឺប្រយោជន៍ដើម្បីឲ្យមនុស្សលោកដែលនៅក្នុងលោកីយ៍នេះបានសង្គ្រោះដោយសារព្រះរាជបុត្រាព្រះអង្គវិញនេះជាព្រះបន្ទូលនៃព្រះអង្គសង្គ្រោះដ៏ល្អព្រះនាមហៅថាយេស៊ូវគ្រីស្ទហើយចង់បញ្ចប់សូមមើលបងប្អូននៅនៅវគ្គចង់បញ្ចប់ខ16ដដែលមិនត្រូវវិនិច្ឆ័យឡើយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះបន្ទូលនោះមិនត្រូវវិនិច្ឆ័យឡើយគឺឲ្យមានជីវិតដ៏នៅអស់កលជានិច្ចវិញនេះជាព្រះបន្ទូលសន្យាដ៏ស្មោះត្រង់ដ៏ជាក់លាក់ប្រកបច្បាស់ដែលអាចយកជាទីទុកចិត្តបានដូចជាចម្រៀងលេខ88សភៅពណ៌ស្វាយអញ្ចឹងព្រះបន្ទូលសន្យានៃព្រះពិតត្រង់ដូចជាយើងធ្លាប់បានឃើញសំសរិនលោកចែកទៅក្នុងសភៅចម្រៀងថ្មីថាខ្ញុំទុកចិត្តព្រះបន្ទូលសន្យាជឿពិតថាបងអាចនឹងថែរក្សាបងអាចនឹងជួយបានបានជាបងប្អូនហើយសូមស្ដាប់បន្ទូលសន្យានៃសេចក្តីស្រឡាញ់របស់ព្រះព្រះស្រឡាញ់បងប្អូននឹងខ្ញុំមែនពិតប្រាកដព្រះអង្គបង្ហាញផុសតាងឲ្យបងប្អូននឹងខ្ញុំបានឃើញមែនពិតប្រាកដដោយលះចោលព្រះបត្រាព្រះអង្គតែមួយបំណងគោលដៅអីដើម្បីរៀបផ្លូវឋានសួគ៌សម្រាប់បងប្អូននិងខ្ញុំអស់អ្នកណាដែលជឿស្រឡាញ់ព្រះអង្គចង់ទៅនៅជាមួយព្រះអង្គក៏ប៉ុន្តែសេចក្តីនេះវាមិនអាចនឹងធ្វើដោយស្វ័យប្រវត្តិបានទេមនុស្សម្នាក់ៗត្រូវតែទទួលយកព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះផ្ទាល់ខ្លួនទើបនឹងអាចមានជីវិតជាមួយព្រះអង្គហើយចុងបញ្ចប់នៃរិបសារព្រះរាជសារបន្ទូលនេះគឺបន្ទូលសន្យាដ៏ស្មោះត្រង់របស់ព្រះដើម្បីឲ្យបងប្អូនណាដែលទទួលជឿព្រះយេស៊ូវមិនត្រូវវិនិច្ឆ័យជំនុំជម្រះបោះទៅក្នុងបឹងភ្លើងឡើយបងប្អូនសូមស្ដាប់រ៉ូម8ខ1ថាហេតុនេះនៅជន់នោះអ្នកណាដែលនៅក្នុងព្រះរាជបុត្រានោះគ្មានទោសសោះមិនត្រូវជំនុំជម្រះបោះទៅក្នុងបឹងភ្លើងឡើយហើយព្រះយេស៊ូវមានបន្ទូលទៀតនៅយ៉ូហាន5 24ថាប្រកាសមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះអ្នកណាដែលជឿដល់ព្រះដែលចាត់ឲ្យមកមិនត្រូវជំនុំជម្រះឡើយមានជីវិតអស់កលជានិច្ចគឺបានកន្លងផុសពីសេចក្តីស្លាប់ខាងព្រលឹងវិញ្ញាណទៅដល់ជីវិតវិញសូមក្រោកឈរឡើងបងប្អូនស្ងួនភីហើយសូមគិតឡើងវិញព្រះបន្ទូលនៅថ្ងៃនេះអំពីសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះដែលបានចែងទុកមកថាដបិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្លេះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិនិច្ឆ័យឡើយគឺឲ្យមានជីវិតដ៏នៅអស់កលជានិច្ចវិញនៅថ្ងៃនេះបើសិនជាបងប្អូនបានឮព្រះបន្ទូលព្រះហើយមិនទាន់បានស្គាល់ព្រះរាជបុត្រាទេមិនទាន់បានទទួលអំណោយទាននៃព្រះទេមិនទាន់បានទទួលសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះទេចូលទទួលយកចុះដោយជំនឿហើយអធិដ្ឋានអំពីវិញ្ញាណរបស់អង្គជាមួយខ្ញុំសូមយើងអោនក្បាលហើយអធិដ្ឋានព្រះវរបិតានៃយើងខ្ញុំអើយយើងខ្ញុំអរព្រគុណព្រះអង្គដែលព្រោះសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះដែលទ្រង់បានស្រឡាញ់ដល់រូបខ្ញុំជាមនុស្សបាត់បង់នេះហើយដែលទ្រង់បានស្រឡាញ់ដល់បងប្អូនយើងខ្ញុំនិងមនុស្សលោកទាំងឡាយអូព្រះអង្គហើយយើងខ្ញុំសូមថ្លែងអំណរគុណយ៉ាងខ្លាំងដែលព្រោះទ្រង់បានស្រឡាញ់ហើយបង្ហាញផុសតាងសក្តិភាពច្បាស់លាស់ពិតប្រាកដពីព្រះហឫទ័យព្រះអង្គឲ្យយើងខ្ញុំបានស្គាល់ហើយឃើញច្បាស់គឺដោយទ្រង់បានចាត់ព្រះរាជបុត្រាព្រះអង្គតែមួយគឺព្រះយេស៊ូវគ្រីស្ទដើម្បីឲ្យទ្រង់បានយាងមកប្រសូតហើយសុគតមានបជនរស់ឡើងវិញដើម្បីជាផ្លូវស្ពានចម្លងយើងខ្ញុំទៅឲ្យព្រះហើយអរប្រគុណព្រះអង្គដែលព្រោះព្រះបន្ទូលសន្យានៃសេចក្តីស្រឡាញ់ដើម្បីឲ្យយើងខ្ញុំមិនត្រូវវិនិច្ឆ័យឡើយអស់អ្នកណាដែលជឿដល់ទ្រង់គឺមានជីវិតដ៏នៅអស់កលជានិច្ចវិញហើយយើងខ្ញុំក៏ថ្វាយជីវិតបងប្អូនយើងខ្ញុំដល់ទ្រង់ហើយបើសិនជាមានបងប្អូនណាដែលមិនទាន់បានទទួលព្រះអង្គសង្គ្រោះយេស៊ូវនៅឡើយមិនទាន់ស្គាល់ពីសេចក្តីស្រឡាញ់ដ៏ឧត្តមនៃព្រះនៅឡើយព្រះអង្គឲ្យសូមជួយសង្គ្រោះនៅថ្ងៃនេះដើម្បីឲ្យបងប្អូនយើងខ្ញុំបានបើកជីវិតទទួលព្រះអង្គយើងខ្ញុំក៏អរប្រគុណព្រះអង្គក្នុងគ្រប់ទាំងសេចក្តីស្រឡាញ់ទាំងអស់នេះដែលទ្រង់បានធ្វើសម្រាប់យើងខ្ញុំក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអរគុណព្រះអង្គសូមយើងក្នុងការយើងកំពុងនៅឈរនៅឡើយសូមយើងច្រៀងជាមួយគ្នា